រដ្ឋាភិបាលអាល្លឺម៉ង់និងអង់គ្លេសបានចូលរួមជាមួយក្រុមប្រទេសកាន់របបប្រជាធិបតេយ្យផ្សេងទៀតដែលរីកលូតលាស់ថាការបោះឆ្នោតនៅកម្ពុជាពេលនេះមិនមានភាពសេរីនិងយុត្តិធម៌នោះទេដោយដែលមានចែងនៅក្នុងខ្លឹមសារនៃរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃម្សិលមិញរដ្ឋមន្ត្រីក្រសួងការបរទេសអង់គ្លេសទទួលបន្ទុកកិច្ចការប្រចាំតំបន់អាស៊ីនិងប៉ាស៊ីហ្វិកលោក Mark Field បានក្រើនរំលឹកកម្ពុជាថាការបោះឆ្នោតដែលសេរីត្រឹមត្រូវនិងយុត្តិធម៌នោះចាំបាច់ត្រូវមានវត្តមានអតីតគណបក្សប្រជាជនរួមហើយថាការរំលាយគណបក្សសង្គ្រោះជាតិនិងការបិទសិទ្ធិអ្នកនយោបាយ118រូបគឺមិនស្របនឹងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនោះទេលោក Mark Field ក៏បានសម្ដែងការខកចិត្តដែលការបោះឆ្នោតនៅកម្ពុជាពេលនេះគ្មានគណបក្សប្រជាជនណាមួយដែលគួរឲ្យជឿជាក់បានហើយថានៅក្នុងសង្គមប្រជាធិបតេយ្យរដ្ឋាភិបាលគ្មានសិទ្ធិជ្រើសគណៈបកណាមួយធ្វើជាគណៈបកប្រឆាំងរបស់ខ្លួនឡើយក្នុងសេចក្តីថ្លែងការណ៍លោក Mark Field លើកឡើងថាអញ្ញាធរកម្ពុជាបានបង្ហាញការមិនយកចិត្តទុកដាក់ទៅលើគោលការណ៍សំខាន់ៗនៃដំណើរការប្រជាធិបតេយ្យសេរីពហុបកបន្ថែមលើការរំលាយគណៈបកសង្គ្រោះជាតិឧទាហរណ៍ផ្សេងៗរួមមានការឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាការហាមឃាត់សមាជិកគណៈបកនេះ118នាក់មិនឲ្យចូលរួមនយោបាយរយៈពេល5ឆ្នាំនិងការបង្ក្រាបលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក្នុងលទ្ធិប្រជាធិបតេយ្យមិនមានរដ្ឋាភិបាលណាមានសិទ្ធិជ្រើសរើសគណៈបកប្រឆាំងផ្ទាល់ខ្លួនឡើយដោយឡែកសេចក្តីថ្លែងការណ៍មួយទៀតចេញផ្សាយកាលពីថ្ងៃទី30ខែកក្កដាឲ្យដឹងថារដ្ឋាភិបាលអាល្លឺម៉ង់ក៏បានរិះគន់ថាដំណើរការបោះឆ្នោតដែលមានតែសន្តិសុខមួយមុខគត់គឺមិនទាន់គ្រប់គ្រាន់ដល់ឡើយទេដរាបណានៅតែមានការបន្តឃុំខ្លួនប្រធានអតីតគណបក្សសង្គ្រោះជាតិលោកកឹមសុខានិងការដកហូតសិទ្ធិទាំងឡាយពីអតីតគណបក្សសង្គ្រោះជាតិរដ្ឋាភិបាលអាល្លឺម៉ង់ក៏ក្រើនរំលឹកឲ្យកម្ពុជាវិលទៅរកគន្លងប្រជាធិបតេយ្យឡើងវិញដោយដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិប៉ុន្តែតាមរយៈបណ្ដាញសង្គម Facebook កាលពីថ្ងៃម្សិលមិញប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានប្រកាសគាំទ្រដំណើរការបោះឆ្នោតនេះថាបានផ្ដល់ភាពសេរីនិងយុត្តិធម៌ដោយលោកសំអាងទៅលើចំនួនគណៈបកនយោបាយទាំង20ដែលចូលរួមប្រគល់បច្ចេកការបោះឆ្នោតនិងរបាយការណ៍ចេញដោយគូជបដែលថាមានប្រជាពលរដ្ឋដល់ទៅជាង 80% បានចេញទៅបោះឆ្នោតអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសំសូលីដាក៏បានចានចោលការរិះគន់របស់ប្រទេសលោកសេរីមួយចំនួនដោយថាមិនឆ្លុះបញ្ចាំងការពិតនិងថាគូជបបានរៀបចំការបោះឆ្នោតត្រឹមត្រូវទៅតាមច្បាប់ជាផ្ទៃក្នុងសម្រាប់ការអនុវត្តជាងជាអនុវត្តតាមច្បាប់របស់ជាតិយើងមិនចូលច្បាប់របស់បរទេសយកមកអនុវត្តទេអញ្ចឹងការវិតម្លៃថាការបោះឆ្នោតដោយប្រការណាមួយគឺជាសិទ្ធិរបស់គាត់ខ្ញុំមិនមានអត្ថាធិប្បាយទៅលើអ្វីដែលគាត់ជាការវិតម្លៃទេប៉ុន្តែគាត់តែចង់កត់សម្គាល់ថាការវិតម្លៃនោះមិនឆ្លុះបញ្ចាំងទៅនឹងសិទ្ធិភាពបច្ចេកទេសសិទ្ធិភាពច្បាប់របស់ជាតិខ្មែរទេក្រោយកម្ពុជារៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6របស់ខ្លួនរួចភ្លាមក្រុមប្រទេសកាន់របបប្រជាធិបតេយ្យមួយចំនួនបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនិងបង្ហាញការខកចិត្តដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបប្រទេសញូហ្សេឡង់កាណាដាអូស្ត្រាលីនិងបារាំងជាដើមហើយបច្ចុប្បន្ននេះគេឃើញមានតែប្រទេសកុម្មុយនីស្តមួយប៉ុណ្ណោះដែលបានចេញមុខគាំទ្រការបោះឆ្នោតនៅកម្ពុជាពេលនេះ